បាទឡៃអាចដំឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសនៃសហប្រតិបត្តិការអន្តរជាតិបានអំពីនីដល់ពលរដ្ឋនៅក្នុងស្រុកស្អាងទាំងអស់ឲ្យចូលរួមនៅក្នុងការអនុវត្តឲ្យបានខ្ជាប់ខ្ជួនចំពោះវិធានការការពារ COVID-19 ខណៈដែលមេរោគមួយនេះនៅតែបន្តយាយីដល់ប្រជាពលរដ្ឋថ្លែងនៅក្នុងពិធីចែកអំណោយរបស់សម្តេចយេជួរហ៊ុនសែនជូនគ្រួសារក្រីក្រជិត1000គ្រួសារនៅក្នុងស្រុកស្អាងខេត្តកណ្ដាលអាចដំប្រាក់សុខុនបានថ្លែងថាបងប្អូនទាំងអស់មិនត្រូវធ្វើប្រេះនោះឡើយចំពោះមេរោគ COVID-19 នេះនឹងត្រូវបន្តអនុវត្តឲ្យបានត្រឹមត្រូវបំផុតនិងគ្រប់ពេលវេលាត្រូវនៅគម្លាតគ្នាឲ្យបាន1ម៉ែត្រកន្លះទៅ2ម៉ែត្រលាងដៃនិងការពាក់ម៉ាស់ជាដើមអាចរំបន្តថាបើទោះបីជាករណីមេរោគ COVID-19 នេះនៅកម្ពុជាយើងពុំមានអ្នកស្លាប់ក្តីប៉ុន្តែយើងទាំងអស់គ្នាក៏មិនត្រូវភ្លេចខ្លួនក្នុងកិច្ចការពារនោះដែរហើយបច្ចុប្បន្នរដ្ឋាភិបាលរបស់យើងក្រោមការដឹកនាំរបស់សម្តេចយេជួរបានខិតខំគ្រប់ពេលវេលាទាំងអស់ដើម្បីជួយសម្រួលដល់ប្រជាពលរដ្ឋដែលខ្វះខាតដែលបានបន្តការផ្តល់ប្រាក់ឧបត្ថម្ភដល់ពលរដ្ឋក្រីក្រនិងងាយរងគ្រោះនៅក្នុងអំឡុង COVID-19 នេះអាចរំបន្តទៀតថាទីណាមានទុកទីនោះមានសម្តេចយេជួរទៅរួមចំណែកជួយទីណាមានទុកទីនោះគឺមានគណៈបកប្រជាជនកម្ពុជាទីណាមានទុកគឺទីនោះមានក្រុមការងារគណៈបកប្រជាជនកម្ពុជាទៅជួយ